ចាជំរាបសួរពុកម៉ែបងប្អូនអំពូមីងយាយតាព្រមទាំងហ្វេនហ្វេនបយបយអីចាបងប្អូនណាអាហារដ្ឋានចាស់ស្មីន168បងប្អូនចង់កំងប្រហិតត្រង់គ្រឿងបងប្អូនណាណាវីធ្វើប្រហិតត្រីឆ្លាតលាយជាមួយប្រហិតត្រីរ៉ស់បងប្អូនណាណាវីយកមកកោសលាងសម្អាតប្រហិតត្រីរ៉ស់ហ្នឹងណាចាហើយនេះគ្រឿងផ្សំបងប្អូនណាចាគឺមានខ្ទឹមសខ្ទឹមក្រហមខ្ជាយរំដេងនិងស្លឹកក្រូចសើចជាមួយនឹងអឺស្អីគេចង់ភ្លេចហើយអឺនមៀតបងប្អូន sorry ចានេះគល់ក្រេណាវាយកមកហាន់ខ្លួនឯងផ្ទាល់តែម្ដងបងប្អូនណាចាហើយសាច់ថាវការ៉ុតនេះទុកធ្វើជ្រក់អើទុកធ្វើស៊ុបចាឥឡូវណាវាចាប់ផ្ដើមវាយគ្រឿងវាយអីបងប្អូនអើយនេះចាដាក់ម្ទេសហិលល្មមល្មមទៅចារសជាតិគឺឈ្ងុយបងប្អូនអើយនិយាយមែនណាឈ្ងុយពី3ភូមិបងប្អូននិយាយមែនឆ្ងាញ់ណាស់ណាវីធ្វើចាទឹកដៃរបស់ណាវីគឺស្អាតអនាម័យជាចម្បងតែម្ដងផ្ដោតទៅលើអនាម័យតែម្ដងបងប្អូនណាលក់ដោយក្តីស្រឡាញ់លក់ដោយបេះដូងបងប្អូនចាហើយណាវីមានត្រីងៀតបងប្អូនចង់ពិសាត្រីងៀតត្រីរ៉ស់ក៏មានត្រីដៀបក៏មានចាត្រីអណ្ដែងក៏មានស្រែបងប្អូនត្រីស្រែណាចាបងប្អូនចង់កំងអីណាវីមានសាច់ក្រកចាសាច់ជ្រូកសាច់ក្រកសាច់គោបងប្អូនអើយមួយថ្ងៃមួយថ្ងៃដៃមិនដើរស្អាតទេព្រោះដើម្បីអីដើម្បីលុយបងប្អូនណាចាដើម្បីសុខភាពដែរយើងធ្វើខ្លួនឯងស្អាតអនាម័យធានាថាត្រីប្រឡាក់ហាលចាបងប្អូនណាអត់មានដាក់សារធាតុទុកបានយូរអីទេចាគឺណាវីប្រឡាក់ហាលព្រោះឥឡូវដល់ខែខ្យល់បក់ចឹងទៅថ្ងៃក៏ល្អដែរយើងហាតាមមួយថ្ងៃពីរគឺស្ងួតល្អបងប្អូនណាចាហើយភ្លើយឆ្អឹងចាញ់ផ្លះនឹងកំនេះភ្ញៀវកំងបងប្អូនចានេះបងប្អូនអើយចារូតរស់អស់រូតរស់ sorry រូតរះញ៉ែចង់ចាញ់បងប្អូនអើយហត់ពេកចានេះចឹងទៅត្រីងៀតនេះគឺណាវីចាផ្ញើទៅមកនៅខាងភ្នំពេញបងប្អូនណាចាហើយនៅបន្តតាមបណ្ដាខេត្តចាបងប្អូនចង់ទិញតាធានាផ្ញើតាមបាន25ខេត្តក្រុងណាបងប្អូនណាចាឥឡូវណាវីមកជៀនប្រហិតព្រោះណាវីធ្វើឲ្យម៉យបងប្អូនណាចាបងប្អូនចង់ញ៉ាំប្រហិតអីគឺអាហារដ្ឋានចាស់ស្មីន168មានមួយសេតតែម្ដងបងប្អូនមិនថាកាហ្វេចាមិនថាតែក្រូចឆ្មាអីចាភេសជ្ជៈមានគ្រប់មុខតែម្ដងបងប្អូនណាចាជាពិសេសបកអ៊ុតមក168ចាទំនើបតែម្ដងបងប្អូនណាចានេះបងប្អូនហើយរកទិញស្លឹកកទួតអត់ចង់បានថ្ងៃនេះចេញបាន3គីឡូជាងបងប្អូនណាចាឲ្យកៅដាក់ចានវែងៗហ្នឹងគឺចាចំនួន1គីឡូចាទៅខាងភ្នំពេញបងប្អូនណាចានេះអញ្ចឹងណាវីធ្វើចាបងប្អូនចង់ញ៉ាំណែមឆ្ងាញ់គឺអាហារដ្ឋានចាស់ស្មាន168គឺមានណែមឆ្ងាញ់តែម្ដងបងប្អូនណាចាមិនឲ្យបងប្អូនទាស់ចិត្តខកបំណងទេលក់ដោយក្តីស្រឡាញ់លក់ដោយបេះដូងបងប្អូនចាបងប្អូនកំងណាវីចាណាវីធ្វើជូនណាបងប្អូនណាចាកំងឆាតមកឬក៏ខលតាមលេខទូរស័ព្ទដល់ណាវីដាក់ពីប្រព័ន្ធហ្នឹងចាបងប្អូនណាចាអញ្ចឹងទៅចាណាវីដាក់តាម25ខេត្តក្រុងចាសេវាគឺចាតាមចិត្តតាមឆ្ងាយបងប្អូនណាចានេះមើលបងប្អូនមើលឃើញទេធ្វើខ្ជូតខ្ជូតបងប្អូនចាមួយប្រអប់នេះគឺចិត្តកន្លះគីឡូបងប្អូនណា4ខាំជាងចានេះហើយអា1គីឡូហ្នឹងណាវីដាក់បានចា1គីឡូ1គីឡូហ្នឹង2គីឡូអញ្ចឹងថ្ងៃហ្នឹងចេញបាន3ហ្នឹងបងប្អូនណាចាហើយបានត្រីងៀតចំនួន3គីឡូដែរបងប្អូនអើយចានិយាយទៅណាវីឧស្សាហ៍បងប្អូនណាធ្វើលក់ចាដើម្បីជីវភាពឲ្យកូនញ៉ាំបាយទៅសាលារៀនផងបងប្អូនអើយចាលក់ទៅផ្ទះនៅពីក្រោយហាងនៅខាងមុខបងប្អូនណាហាដ្ឋានចាស់ស្មាន168លក់ក្រោយស្កលវិទ្យាល័យក្រុងកបងប្អូនណាចាខាងក្រោយតែម្ដងបងប្អូនមកឃើញលបងលឿងហើយហាងហ្នឹងគឺពណ៌ត្រួយចែកចាអញ្ចឹងណាវីមានពាក្យអីទេមានតែពាក្យអរគុណមួយមួយហេងហេងសុខសប្បាយទាំងអស់គ្នាបងប្អូនណាចាណាវីឧស្សាហ៍ណាបងប្អូនអើយឲ្យតែភ្ញៀវកំងចាគឺធ្វើចេញទាំងអស់តែម្ដងព្រោះណាវីធ្លាប់ដាក់ YouTube ណាវីនិយាយទៅឆ្អែតបងប្អូនរឿងលក់បាយលក់ហូបកំងអីចឹងបងប្អូនណាចាតែណាវីបញ្ជាក់បងប្អូនណាបងប្អូនទេកំងខមកឬងាកហ្នឹងចាស្អែកបានអីវ៉ាន់ណាបងប្អូនណាចាតានីមានទំនុកចិត្តលក់ដោយក្តីស្រឡាញ់ QC the best និយាយទៅ special តែម្ដងបងប្អូនណាចា smooth ឆ្ងាញ់តែម្ដងធានាថាទឹកដៃណាវីគឺមិនខកបំណងទេចាស្អាតអនាម័យបងប្អូនចាមានបោកអ៊ុត168ទំនើបបងប្អូនណាចាអរគុណហេងហេងសុខសប្បាយទាំងអស់គ្នាមួយមួយចាបយបយអីបងប្អូនណាចាអរគុណណាស់មានតែពាក្យថាម្រាមដៃ10លើកអរគុណតែប៉ុណ្ណឹងបងប្អូនណាចាចឹងណាវីមិនតែប៉ុណ្ណេះទេជួបណាវីនៅវីដេអូក្រោយ។